សិស្សដែលល្អគួរធ្វើជាគំរូក្នុងថ្នាក់រៀន។ ក្មេងស្រីម្នាក់ពីក្មេងស្លូតបូតទៅជាក្មេងអសិលធម៌ និងជាខ្ញុំកញ្ជះនយោបាយគេ។ ធី សវណ្ណថា ដែលជាកូនស្រីអ្នកលក់ដូរម្នាក់នៅក្រុងសួង ខេត្តកំពង់ចាម ដែលធ្លាប់ជាក្មេងស្លូតបូតស្រគត់ស្រគំ ទាំងការនិយាយស្ដីទៅកាន់ញាតិមិត្តក៏សុភាពរាបសារ ប៉ុន្តែនៅពេលមកដល់ភ្នំពេញ បានចាញ់ឧបាយកលនយោបាយបោកប្រាស់របស់គណបក្សប្រឆាំង បានធ្វើឲ្យនាងប្រែក្លាយជាស្រីប្រហើននិងអសិលធម៌។ ពិតណាស់ នាងមានលុយ មានឡាន មានមន្ត្រីជាថ្នាក់ដឹកនាំក្នុងបក្សជួយចិញ្ចឹម យកនាងធ្វើជាស្រីកំណាន់ និងលេចឮព័ត៌មានថាលួចមានសហាយស្មន់ជាមួយគ្នាជាញឹកញាប់។ ជីវិតបច្ចុប្បន្នរបស់សិស្សកម្ជិលម្នាក់នេះ បានក្លាយជាស្រីខូចខ្លួនមុនពេលមានប្តី ហើយមួយថ្ងៃមួយថ្ងៃវក់នឹងការដើរលេង ញៀននឹង Facebook គេចវេះពីការរៀនសូត្រ និងរៀនត្រួតថ្នាក់ទី 11 ក្នុងឆ្នាំសិក្សា 2013-2014 នេះ។ តើការវង្វេងជាមួយនឹងនយោបាយផ្លេចការរៀនសូត្រ ធី សវណ្ណថា ស័ក្តិសមជាទំពាំងស្នងឫស្សីដែរឬទេ? តើអាចយកជាគំរូល្អសម្រាប់សិស្សនិស្សិតទាំងឡាយក្នុងសង្គមខ្មែរដែរឬទេ? ការស្ទាត់ជំនាញខាងជេរនិងរិះគន់អ្នកដទៃ មិនគួរម៉ែឪបណ្ដែតបណ្ដោយពេកនោះឡើយ ពីព្រោះវាអាចប្រឈមនឹងគ្រោះថ្នាក់ជាប់ពន្ធនាគារនៅថ្ងៃណាមួយ។ ហើយយុវជនទាំងឡាយដែលកំពុងជឿទុកចិត្តនិងស្រឡាញ់ធី សវណ្ណថា គួរគិតពិចារណាឲ្យបានច្បាស់លាស់ ជៀសវាងការផ្ញើវាសនាលើយុវជនដែលជាអនាគតទំពាំងស្នងឫស្សីបែបធី សវណ្ណថានេះឡើយ។ សិស្សដែលល្អគួរធ្វើជាគំរូក្នុងថ្នាក់រៀន។